បាទនៅនឹងមុខខ្ញុំនេះគឺជាប្រភេទតពួក inox សុទ្ធអញ្ចឹងនៅមុខខ្ញុំនេះគឺមានពីរទំហំគឺអាធំហើយនិងអាទូចអាហ្នឹងគេសម្រាប់យកទៅពយួរក្អៅក៏ចានឆ្នាំងអីវ៉ាន់អីផ្សេងផ្សេងតែគាត់ថាអានេះវាប្រភេទ inox សុទ្ធអញ្ចឹងវាពិសេសត្រង់ហ្នឹងវាអត់ខ្លាចរឿងទឹកប្រៃហើយនិងឆេះទេហើយនៅពេលដែលបងប្អូនទិញទៅគឺយើងមានថែមនឹងឈុតតាកេវិសរងហើយនឹងគម្របអាគម្របក្បាលវិសនេះអាហ្នឹងនៅពេលណាដែលយើងស្មានចាប់ជាប់ជាងអញ្ចឹងអានេះយើងកល់ពីលើវាហើយយើងដាក់គម្របមកគម្របលើវិសហ្នឹងមកការពារឆេះទាំងវិសហ្នឹងទៀតអញ្ចឹងពិសេសមែនតើហើយតំណែងនេះគឺខ្ញុំលក់នៅក្នុង app L192 គឺទទួលបានការគាំទ្រខ្លាំងមែនតើជាពិសេសអឺខាងបងបងដែលធ្វើ resort ធ្វើទស្សនៈអីនៅប៉ែកខាងកោះកុងកោះកពតអីចឹងគាត់យកច្រើនច្រើនកំងច្រើនច្រើនហើយអីវ៉ាន់នេះគឺទិញម្ដងប្រើបានមកជីវិតមកខ្ញុំហ៊ាននិយាយចឹងហ្មងដោយសារអីគឺវាអត់ខ្លាចនឹងការចេះពុកដោយសារតែអឺទឹកប្រៃក៏ឆាស៊ីហ្នឹងឯងអញ្ចឹងបើបងប្អូនចង់បានបងប្អូនអាចតាក់ទងមកកាន់ខាងសម្ភារៈជាងដែលខ្ញុំបានដាក់លេខទូរស័ព្ទ Telegram នៅខាង TikTok នៅនឹង YouTube ក៏ Facebook អីជាដើមហើយតម្លៃវិញអាធំ3500ហើយអាទូចនេះ2500ហើយខ្ញុំចាប់លក់ពីចំនួន5គ្រាប់ឡើងទៅហើយបើបងប្អូនធ្វើការជាវច្រើនគ្រាប់ដែលអស់ចាប់ពីទឹកប្រាក់15ដុល្លារឡើងខ្ញុំនឹង free សេវាដឹកជូនបងប្អូនទាំង25ខេត្តក្រុងទៀតអញ្ចឹងបើបងប្អូនចង់បានកុំភ្លេចតាក់ទងមកកាន់សម្ភារៈជាងអរគុណ។